អ្នកទាំងអស់គ្នាចាជំរាបសួរដែលលេងថ្ងៃនេះគឺមកដើម្បីណែនាំអ្វីដែលពិសេសហើយថ្មីមែនតើសម្រាប់អ្នកទាំងអស់គ្នាជាពិសេសគឺសម្រាប់អតិថិជនវិញតែម្ដងអ្នកទាំងអស់គ្នាចង់ដឹងអីគេអត់តែនWingPoints ខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាច្បាស់ជាចង់ដឹងហើយមែនទេថា WingPoints យកមកធ្វើអីបានខ្លះបើអ្នកទាំងអស់គ្នាចង់មកបន្ទូ WingPoints គឺអត់មានអីពិបាកទេគឺគ្រាន់តែធ្វើការទូទាត់សាច់ប្រាក់តាមរយៈ WingPay ដែលមាននៅតាមបណ្ដាហាងជាដៃគូរហូតដល់ 40,000 កន្លែងនៅទូទាំងប្រទេសហើយមានបិទ sticker WingPoints អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការទិញអវ៉ាន់ទិញទំនិញអីហើយអស់អ្នកទាំងអស់គ្នាប្រាប់អ្នកលក់ទៅថាខ្ញុំចង់ទូទាត់សាច់ប្រាក់តាមរយៈ WingPay បន្ទាប់មកអ្នកទាំងអស់គ្នាចុចចូលទៅកាន់ Wing App រួចចុចលើ QR Pay ហើយលោកអ្នកគ្រាន់តែចុចបញ្ចូលនៅចំនួនទឹកប្រាក់របស់លោកអ្នកដែលត្រូវ Pay រួចចុចលើពាក្យ Continue រួចបញ្ចូលលេខសម្ងាត់4ខ្ទង់ដើម្បីបញ្ជាក់រួចលោកអ្នកនឹងទទួលបានជាមួយនឹង point របស់លោកអ្នកតែនWingPoints គឺពិតជាពិសេសខ្លាំងមែនទែនដោយសារតែ WingPoints អ្នកទាំងអស់គ្នាអាចយកមកទូទាត់ចំនួនសាច់ប្រាក់ក៏បានឬក៏យកទៅប្ដូរយករបស់លយយ៉ាងច្រើនសន្ធឹកសន្ធាប់នៅលើ Wing Money App ឃើញអ្នកទាំងអស់គ្នាខ្ញុំថាលយគឺលយហើយគឺពិសេសមែនទែនឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាចង់យកបន្ទុក WingPoints របស់អ្នកទាំងអស់គ្នាយកទៅទូទាត់ចំនួនសាច់ប្រាក់លោកអ្នកគ្រាន់តែចុចចូលទៅកាន់ Wing App បន្ទាប់មកចុចលើពាក្យថា QR Pay រួចបញ្ចូលលេខសម្ងាត់4ខ្ទង់ហើយយកទៅ scan ជាមួយនឹង QR code របស់ WingPoints បន្ទាប់មកបញ្ចូលចំនួនទឹកប្រាក់រួចចុច Payថយចំណុចនេះអ្នកទាំងអស់គ្នាគ្រាន់តែចុចយក Pay with WingPoints ហើយអ្នកទាំងអស់គ្នាចង់ Pay ទាំងអស់នៃបន្ទុកសន្សំរបស់អ្នកទាំងអស់គ្នាក៏បានដែរហើយមិនត្រឹមតែប៉ុណ្ណោះនឹងទទួលបាននៅបន្ទុកត្រឡប់ចូលក្នុងគណនីរបស់អ្នកទាំងអស់គ្នាវិញទៀតដោយគ្រាន់តែចុចយកពាក្យ Continue ហើយបញ្ចូលលេខកូដសម្ងាត់របស់អ្នកទាំងអស់គ្នា4ខ្ទង់គឺជាការស្រេចតែម្ដងឃើញទេលយណា WingPoints លយម៉ែនៅមានទៀតណាអ្នកទាំងអស់គ្នាក៏អាចយក point ហ្នឹងយកទៅបដូរយករបស់លយជាច្រើនសន្ធឹកសន្ធាប់ទៀតដែលមាននៅលើ Wing Money App ទៀតអូខេអ្នកទាំងអស់គ្នាបើនិយាយពីរបៀបបដូរវិញគឺស្រួលមែនតើអ្នកទាំងអស់គ្នាគ្រាន់ចុចនៅលើ WingPoints មកហើយឃើញពាក្យថា Redemption Catalog ចុចលើនឹងទៀតមកចាហើយបន្តមកទៀតនឹងចេញរបស់ជាច្រើនហើយសិតតែលយទៀតអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសបានអ្វីដែលអ្នកទាំងអស់គ្នាពេញចិត្តឧទាហរណ៍ថាខ្ញុំជ្រើសរើសយករបស់មួយដែលខ្ញុំពេញចិត្តខ្ញុំយកអានេះអូខេហើយខ្ញុំចុចលើនឹងមកបន្ទាប់មកខ្ញុំចុចលើពាក្យថា redeem ហើយជាហេតុបន្ទាប់ទៀតអ្នកទាំងអស់គ្នាគ្រាន់តែបញ្ចូលព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាដូចជាឈ្មោះហើយនិងលេខទូរស័ព្ទដើម្បីយកទៅផ្ទៀងផ្ទាត់នៅពេលដែលអ្នកទាំងអស់គ្នាយកទៅបដូរយកអីវ៉ាន់ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យថា confirm បន្តមកទៀតចុចបញ្ចូលនៅលេខសម្ងាត់របស់អ្នកទាំងអស់គ្នាចំនួន4ខ្ទង់ចាហើយជាចុងក្រោយអ្នកទាំងអស់គ្នាគ្រាន់តែយក QR code នេះយកទៅបដូរអវ៉ាន់នៅហាងដែលអ្នកទាំងអស់គ្នាបានជ្រើសរើសទៅជាការស្រេចដាលីនសូមប្រាប់ប៉ុណ្្នឹងសិនឯណាព្រោះដាលីននេះបញ្ញាប់ទៅសំបន្ទុក WingPoints បានច្រើនបដូរយករបស់ដែលលយដែលដាលីនចង់បានអូផ្លេចអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់ប្រាក់ចូលទៅក្នុងគណនី Wing គឺអត់មានអីពិបាកទេអ្នកទាំងអស់គ្នាអាចទៅដាក់ប្រាក់នៅតាមគណនី Wing ដែលមានជិត 8,000 កន្លែងទូទាំងប្រទេសឬក៏អ្នកទាំងអស់គ្នាអាចធ្វើការផ្ទេរប្រាក់ពី App ធនាគាររបស់លោកអ្នកមកកាន់គណនី Wing ក៏បានដែរបងមាន WingPay អត់